សួស្តីមិត្តភ័ក្តិបងប្អូនទាំងអស់គ្នាការថតវីដេអូលើកនេះគឺខ្ញុំចង់លើកយកពីប្រធានបទមួយដែលសំខាន់គឺប្រធានបទតាក់ទងទៅនឹងការពិបាកចិត្តហើយនឹងការមិនអាចសម្រេចផែនការអញ្ចឹងសួរថាតើយើងត្រូវធ្វើម៉េចដើម្បីឲ្យឈប់ពិបាកចិត្តហើយទៅអាចសម្រេចផែនការតាមបំណងចង់និយាយថាអាចសម្រេចកិច្ចការតាមសេចក្តីប្រាថ្នារបស់យើងដូចថាអ្នកខ្លះមានសេចក្តីប្រាថ្នាចង់ខ្លាចជាសិស្សបកាយអ្នកខ្លះមានសេចក្តីប្រាថ្នាចង់ខ្លាចជាអ្នកជំនួញដែលជោគជ័យអ្នកខ្លះមានសេចក្តីប្រាថ្នាចង់ខ្លាចជាគ្រូពេទ្យអ្នកខ្លះមានសេចក្តីប្រាថ្នាចង់ខ្លាចជាគ្រូបរិញ្ញាចឹងអ្នកខ្លះមានសេចក្តីប្រាថ្នាចង់ខ្លាចជាអ្នកនយោបាយសិតតែមានសេចក្តីប្រាថ្នាប៉ុន្តែមនុស្សភាគច្រើនរស់នៅជាមួយនឹងគេហៅថាសេចក្តីពិបាកចិត្តតបប្រមាណក្នុងចិត្តអញ្ចឹងយើងសិក្សាពីឫសគល់នឹងទាំងអស់គ្នាហើយយើងដោះស្រាយវាតាមរបៀបណាបើតាមការសិក្សាស្រាវជ្រាវជាច្រើនរបស់ខ្ញុំសិក្សាស្រាវជ្រាវពីបុគ្គលដែលជោគជ័យហើយនឹងអានអត្ថបទអ្នកស្រាវជ្រាវឲ្យបានគាត់ស្រាវជ្រាវពីតកតងនឹងបញ្ហាហ្នឹងគឺដោយសារតកតងនឹងបញ្ហាធំពីរចំណុចបញ្ហាទី1ដោយសារការរស់នៅរបស់មនុស្សហ្នឹងតកតងទៅនឹងផ្លូវចិត្តរបស់មនុស្សដែលពិបាកចិត្តហ្នឹងគឺគាត់រស់នៅក្នុងអតីតកាលមិនបានថារស់នៅក្នុងអតីតកាលគាត់ចូលចិត្តប្រើអារម្មណ៍សម័យរវើវាច្រើនដូចខ្លះអញ្ចឹងអតីតកាលគាត់ជួបនឹងរឿងជូរចត់គាត់ធ្លាប់ត្រូវបានគេធ្វើបាបធ្លាប់ត្រូវបានគេបោកប្រាស់ធ្លាប់ត្រូវបានគេបំលោបបំពានផ្សេងអញ្ចឹងក្នុងអារម្មណ៍គាត់គឺវល់តែរឿងហ្នឹងគាត់ថ្ងៃគាត់អង្គុយពិបាកចិត្តតែរឿងហ្នឹងអញ្ចឹងទៅគាត់មិនអាចធ្វើកិច្ចការអីកើតទេខ្លះអញ្ចឹងធ្លាប់ប្រឡងធ្លាក់អញ្ចឹងតែអង្គុយពិបាកចិត្តអត់ជឿជាក់លើខ្លួនឯងអញ្ចឹងវាធ្វើឲ្យ stress ស្ទិចពិបាកចិត្តអញ្ចឹងទៅរួចខ្លះទៀតទៅគាត់ធ្លាប់ជោគជ័យពីអតីតកាលដូចថាធ្លាប់ជាអតីតសិស្សបកាយអញ្ចឹងតែពេលចូលមករៀនមហាវិទ្យាល័យមកជួបអ្នកបកាយច្រើនគាត់រៀនអត់ទាន់គេអញ្ចឹងគាត់បាក់ដល់គាត់បាក់គាត់នឹកឃើញតែអតីតកាលរបស់គាត់នឹងឲ្យតែគាត់នឹកឃើញអីគាត់នឹកឃើញតែអតីតកាលថាគាត់ជាអ្នកបកាយម្នាក់អីចឹងហើយដល់ពេលអញ្ចឹងទៅគាត់អត់ខំប្រឹងទេគាត់ចេះតែរបៀបថាមោទនភាពនឹងអតីតកាលជ្រុលរស់នៅទៅជាមួយអតីតកាលគឺតែខ្លួនឯងបកាយអញ្ចឹងទៅចេះតែពិបាកចិត្តថាហេតុអីបានបង្កើតអាបញ្ហាចំពោះមុខគឺគាត់អត់ខ្វល់ទេអញ្ចឹងបានថាបើសិនជាយើងចង់ជោគជ័យឈប់រស់នៅក្នុងអតីតកាលឈប់រវើរវាយជាមួយនឹងអតីតកាលមួយទៀតបញ្ហាដែលនាំឲ្យយើងបរាជ័យមិនអាចជោគជ័យធំនឹងមនុស្សមួយផ្នែកទៀតគឺរស់នៅក្នុងអនាគតកាលរស់នៅក្នុងអនាគតមានន័យថាចូលចិត្តសម័យរវើរវាយឧបមាថាស្រឡាញ់នារីហ្នឹងម្នាក់មិនតាន់បានស្គាល់គ្នាផងប៉ុនសម័យដល់ណាគេខ្លាចជាសង្សាររហូតដល់ប្តីប្រពន្ធអីចឹងណាអង្គុយតែសម័យទៅប៉ាធ្វើអីខ្លះទៀតទៅគាត់ចង់ខ្លាចជាសេដ្ឋីវ័យក្មេងចង់ខ្លាចជាអ្នកចំនួនជោគជ័យគាត់អត់ធ្វើអីគាត់ចិត្តសម័យថាគាត់នឹងធ្វើនេះជោគជ័យនឹងធ្វើនោះជោគជ័យប៉ុន្តែគាត់អត់ធ្វើអីពួកគាត់តែសម័យទៅអនាគតគាត់រហូតដល់អនាគតគាត់នឹងចេះអនាគតគាត់នឹងចុះហើយគាត់ចង់និយាយថាគាត់រស់នៅតែជាមួយអនាគតនឹងប៉ុន្តែអាការងារបច្ចុប្បន្នហ្នឹងគឺអត់ធ្វើទេមនុស្សជាច្រើនដែលជួបបញ្ហាហ្នឹងបើអ្នកទាំងអស់គ្នាមិនជឿសង្កេតមើលជុំវិញខ្លួនឬក៏មើលខ្លួនឯងផ្ទាល់ក៏បានថាខ្លួនឯងកំពុងរស់នៅអតីតឬក៏កំពុងតែរស់នៅអនាគតចំពោះមនុស្សដែលពិបាកចិត្តដែលធ្វើកិច្ចការមិនសម្រេចធ្វើកិច្ចការអីមិនធំដុំអត់ខានហ្នឹងគឺសិតជាប្រភេទហ្នឹងរស់នៅអតីតនិងរស់នៅអនាគតចឹងទៅជួនកាលទៅជាភ័យខ្លាចអនាគតទៅខ្លួនឯងមានបញ្ហាអញ្ចេះអញ្ចោះអីចឹងណាភ័យខ្លាចថាព្រួយបារម្ភច្រើនដូចខ្ញុំពីក្មេងគឺខ្ញុំធ្លាប់រស់នៅទៅក្នុងអនាគតច្រើនភ័យច្រើនព្រួយច្រើនមិនដូចថាពីក្មេងអញ្ចឹងយើងមានឪពុកម្ដាយមានអីចឹងដល់ភ័យចេះថាអត់ពីឪពុកម្ដាយទៅយើងរស់នៅរបៀបម៉េចមានពីណាគេអាងមានណាទីពឹងមានអីចឹងយើងចេះតែពិបាករួចខ្លះទៅត្រូវធ្វើដំណើរផ្លូវឆ្ងាយក៏ចេះតែព្រួយមុនឧបមាថានៅស្រុកស្រែអញ្ចឹងរៀននៅវិទ្យាល័យនៅខេត្តអញ្ចឹងឡើងមកភ្នំពេញអញ្ចឹងចេះតែគិតថាបែកម៉ែបែកឪមកនៅភ្នំពេញអញ្ចឹងរស់នៅរបៀបម៉េចទេមិនដឹងយ៉ាងម៉េចទេបាយទឹកនៅណាទេមនុស្សច្រើនទៀតមនុស្សលខកក៏ច្រើនមនុស្សអីក៏ច្រើនខ្លាចជួបគេធ្វើបាបអញ្ចឹងចេះតែពិបាកចិត្តណាហើយពិបាកចិត្តកាលណាធម្មតាយើងគិតច្រើនពិបាកចិត្តដកថើមถึงតឹងផ្អឹកអញ្ចឹងទៅបេះដូងលោតគេហៅថាលោតអត់ស្រួលវាអត់តាមចង្វាក់ធម្មតាអញ្ចឹងធ្វើឲ្យចរន្តឈាមក្នុងខ្លួនយើងដើរអត់ស្រួលកាលណាចរន្តឈាមយើងដើរអត់ស្រួលក្នុងខ្លួនយើងអត់ស្រួលអាស៊ីតកាពះក៏ចេញលើពីធម្មតាដែរអញ្ចឹងយើងចូលចិត្តអង្គុយពិបាកចិត្តដូចខ្លះអញ្ចឹងត្រូវចេញទៅដំណើរទៅឆ្ងាយទៅក្រៅប្រទេសទៅអីអញ្ចឹងអង្គុយពិបាកចិត្តទុកមុនណាព្រោះអត់គេហៅថាចូលចិត្តទៅអនាគតមុនណាអត់ទាន់នឹងស្ថានភាពមិនហូចចឹងសួរថាតើយើងត្រូវដោះស្រាយរបៀបម៉េចបញ្ហាដែលយើងដោះស្រាយគឺរស់នៅក្នុងបច្ចុប្បន្នយើងកុំរស់នៅអតីតកាលហើយក៏កុំរស់នៅអនាគតគឺរស់នៅបច្ចុប្បន្នធ្វើកិច្ចការណាដែលជាកិច្ចការបច្ចុប្បន្នភាពរបស់យើងឧបមាថាយើងទៅរៀនសាលាយើងត្រូវរៀនមានអីខ្លះគណិតជារូបវិទ្យាមេកានិកស្អីចឹងណាថាឥឡូវមុខវិជ្ជាអស់ហ្នឹងយើងត្រូវរៀនភាសាបារាំងភាសាអង់គ្លេសរៀនអស់ហ្នឹងហើយអាកិច្ចការណាដែលបន្តដូចជា homework អីចឹងដែលគ្រូដាក់ឲ្យធ្វើ assignment ផ្សេងៗធ្វើអស់ហ្នឹងធ្វើអាកិច្ចការអស់ហ្នឹងឲ្យរួចចេះចំអាការងារនៅបន្ទាប់មកគឺធ្វើរួចបាយហើយចឹងចានចឹងត្រូវលាងចានលាងអីស្អាតដល់ម៉ោងដាំបាយគឺត្រូវដាំបាយអត់មានទៅអង្គុយរវើរវាយអីចឹងឬក៏អង្គុយនឹកឃើញណាលេងហ្គេមលេងអីចឹងណា
ទៅរស់នៅក្នុងអតីតកាលខ្លួនឯងទឹកម្សិលមិញអង្គុយលេងហ្គេមហើយសម័យអីចឹងសាសងគ្នាណាណីចឹងយើងចេះតែប្រមាថចិត្តឬការងារយើងអត់បានធ្វើព្រោះយើងរវល់ស្មារតីអញ្ចឹងយើងរស់នៅក្នុងបច្ចុប្បន្នគឺយើងធ្វើកិច្ចការណាដែលជាកិច្ចការបច្ចុប្បន្នភាពរបស់យើងតាក់ទងអាណាដែលយើងមកពុបអញ្ចឹងយើងធ្វើវាពុបអញ្ចឹងទៅយើងធ្វើឲ្យរួចហួចគឺឲ្យអត្ថភាពលើការងារបច្ចុប្បន្នហ្នឹងវាមានអត្ថភាពនៃការធ្វើដូចឧមាថាមនុស្សយើងសំខាន់ជាងទៅលើសុខភាពអញ្ចឹងយើងឲ្យលើកិច្ចការអត្ថភាពទៅលើសុខភាពយើងមុនដូចជាការលេងកីឡាអញ្ចឹងយើងត្រូវលេងកីឡាពីម៉ោងប្រហែលមួយថ្ងៃកន្លះម៉ោងឬក៏ដើរបានកន្លះម៉ោងរាល់ថ្ងៃអញ្ចឹងដើម្បីយើងស្រួលខ្លួនអញ្ចឹងទៅអាហ្នឹងយើងឲ្យអត្ថភាពនៃការលេងអញ្ចឹងណារួចមួយទៀតអាការងារធ្វើកិច្ចការដូចជាក្នុងផ្ទះអញ្ចឹងរៀបចំឲ្យស្អាតបានអញ្ចឹងឲ្យមានអនាម័យអញ្ចឹងការរស់នៅស្អាតអញ្ចឹងមួយទៀតការហូបចុកអីចឹងមិនចេះតែញ៉ាំតែពីអីឲ្យតែបានឆ្អែតឬឲ្យតែបានឆ្ងាញ់គឺអត់អញ្ចឹងទេគឺយើងញ៉ាំណាគិតគូរដល់សុខភាពខ្លួនយើងកុំញ៉ាំច្រើនជ្រុលកុំញ៉ាំរបស់ណាដែលពិបាករំលាយទម្លាប់ញ៉ាំកុំញ៉ាំផ្អែមពេកអីចឹងណាអាហារណាដែលប៉ះពាល់សុខភាពយើងកុំញ៉ាំអាហ្នឹងគឺជាការរស់នៅក្នុងបច្ចុប្បន្នកាលមួយដែលធ្វើឲ្យយើងនឹងអាចសម្រេចការងាររបស់យើងបានសម្រេចជឿខ្ញុំទៅមនុស្សពិបាកចិត្តដោយសារតែខ្លួនឯងអត់បានធ្វើកិច្ចការរបស់ខ្លួនឯងខ្លះទៀតអត់បានធ្វើខ្លះអត់មានពេលវេលាធ្វើខ្លះទៀតមិនអាចបញ្ជាខ្លួនឯងឲ្យធ្វើបានមនុស្សជាច្រើនព្រមទាំងខ្ញុំក៏ធ្លាប់ជួបបញ្ហាដែលចង់និយាយថាជាការអាស្រ័យមិនត្រូវប្រមូលស្អែកទេយប់នឹងអត់មានអារម្មណ៍ធ្វើទៅអង្គុយតឹងធុងពិបាកចិត្តហួយសួរថាម៉េចបានអត់ខកទៅធ្វើអានឹងវាមិនដឹងម៉េចបើមនុស្សអត់ខកទៅមនុស្សចូលចិត្តរស់នៅអនាគតនៅក្នុងបច្ចុប្បន្នអញ្ចឹងគិតថាចាំស្អែកធ្វើចាំស្ទុះទៀតធ្វើចាំតិចទៀតធ្វើអញ្ចឹងអត់ព្រមទាញខ្លួនឯងនៅក្នុងបច្ចុប្បន្នភាពទេអញ្ចឹងបានថាឥឡូវខ្ញុំនិយាយម្ដងទៀតដើម្បីឲ្យខ្លួនឯងហ្នឹងជោគជ័យក្នុងផ្នែកអីមួយក៏ដោយធ្វើឲ្យខ្លួនឯងអត់ពិបាកចិត្តរស់នៅដោយភាពស្រស់ស្រាយដោយរីករាយហ្នឹងណាគឺរស់នៅក្នុងពេលបច្ចុប្បន្នភាពរស់នៅក្នុងពេលបច្ចុប្បន្នភាពគឺមានន័យថាធ្វើកិច្ចការណាដែលជាកិច្ចការបច្ចុប្បន្នភាពរបស់ខ្លួនមិនបាច់ចាំតែធ្វើកិច្ចការណាអនាគតកិច្ចការណាអតីតកាលអីមិនបាច់ចាំខ្វល់យកអារម្មណ៍ទៅគិតវាគឺគិតតែរឿងបច្ចុប្បន្នភាពនៅចំពោះមុខឯងអាណាដែលនៅត្រូវធ្វើបន្តគឺធ្វើវាឲ្យមុននឹងចាប់ដើមធ្វើកិច្ចការបច្ចុប្បន្នភាពដើម្បីការងារប្រសិទ្ធភាពហ្នឹងគឺរៀបចំ plan ថាអ្វីដែលយើងចង់បានហ្នឹងយើងទៅ set plan វាឲ្យអស់ថាដើម្បីច្បាស់អាហ្នឹងយើងត្រូវធ្វើឲ្យខ្លះអញ្ចឹងឧបមាថាយើងចង់ខ្លាចជំនាញចំនួនម្នាក់យើងខ្លាចជាអ្នកចង់ខ្លាចជាអ្នកចំនួនដែលជោគជ័យអញ្ចឹងយើងត្រូវធ្វើមិនខ្លះយើងអត់ដឹងមិនអញ្ចឹងដើម្បីដឹងយើងត្រូវទៅមើលប្រវត្តិអ្នកចំនួនជោគជ័យតើគេត្រូវធ្វើខ្លះនិងមើលឯកសារស្រាវជ្រាវសភៅដែលគេស្រាវជ្រាវពីអ្នកចំនួនដែលជោគជ័យខ្លាចជាមហាសេដ្ឋីហ្នឹងតើគាត់ធ្វើអ្វីខ្លះយើងយកសភៅអស់ហ្នឹងយកមកមើលអានឲ្យបានច្រើនទៅយើងចាប់ផ្ដើមទាញមកគំនិតយើងថាយើងចង់ធ្វើអីយើងយក model របស់គេយកមកធ្វើយើងរៀបជា step នៃការធ្វើកាលណាយើងរៀប step ហើយយើងចាប់ផ្ដើមចូលបច្ចុប្បន្នភាពរបស់យើងគឺយើងអនុវត្តទៅតាម step របស់យើងអត់ខ្វល់រឿងអីផ្សេងទេគឺយើងធ្វើទៅតាម step ដែលយើងបានកំណត់ទុកជាមួយនឹងបច្ចុប្បន្នភាពរបស់យើងរួចមួយទៀតការកំសាន្តលេងអាការងាររឿងកំសាន្តលេងហ្គេមឬក៏ដើរលេងណាដែលអត់ប្រយោជន៍ហ្នឹងអាហ្នឹងយើងកុំដាក់វាជាការងារអត្ថភាពចាំថាកំសាន្តគឺកំសាន្តដើម្បី release stress របស់យើង relief ខ្លួនយើងឲ្យស្រស់ស្រាយរួចបើសិនយើងកំសាន្តហើយជាសម្ពាធមួយអាហ្នឹងគេមិនមែនហៅការកំសាន្តអ្នកខ្លះកំសាន្តហើយធ្វើបាបខ្លួនឯងមិនបានថាអញ្ចឹងដូច homework អត់តន់ធ្វើទៅអង្គុយលេងហ្គេមបើលេងហ្គេមសួរទៅសុបាយអត់ទេអារម្មណ៍មួយអត់ធ្វើមូលហ្មងចេះតែភ័យរឿងជួយ homework អញអត់តន់ធ្វើផង assignment អញអត់តន់ធ្វើផងបើដងឡើងដឹបលេងហ្គេមហើយដេកអត់លក់ទៀត homework អត់តន់ធ្វើហើយផង assignment អត់តន់ធ្វើហើយធ្វើមិនទៅប្រខេងប្រខំខលទៅគេទាំងឯងដើម្បីច្រឡងសុំគេកត់សុំគេអីឬក៏សុំពជាពេលគ្រូចការអត់ទៅរៀនទៀតកិច្ចក៏មានដែរអញ្ចឹងហើយចេះតែភ័យហើយអ្នករស់ស៊ីក៏ដូចគ្នាអញ្ចឹងដែរចឹងមានចង់និយាយថាអត់មានទំនួលខុសត្រូវទៅលើការងាររបស់ខ្លួនឯងចឹងណាចឹងទៅចិត្តតែភ័យព្រួយណាស្អែកជួបអតិថិជនអញអត់មានរបស់នេះឲ្យគេទេធ្វើមិនទៅខ្វះទំនួលខុសត្រូវឃើញអត់រស់នៅក្នុងបច្ចុប្បន្នភាពរបស់ខ្លួនឯងចឹងណាចឹងនិយាយបញ្ជាក់សារជាថ្មីម្ដងទៀតលើកទី3ដើម្បីច្បាស់ឈប់រស់នៅអតីតកាលឈប់ទៅរស់នៅអនាគតកាលប៉ុន្តែរស់នៅក្នុងបច្ចុប្បន្នភាពធ្វើកិច្ចការណាដែលជាកិច្ចការបច្ចុប្បន្នភាពរបស់ខ្លួនកំសាន្តគឺកំសាន្តដើម្បីឲ្យខ្លួនឯងស្រស់ស្រាយមិនមែនកំសាន្តដើម្បីដាក់សម្ពាធលើខ្លួនឯងទេសួរថាកំសាន្តទៅបើកិច្ចការនឹងជាកំសាន្តដើម្បីដាក់សម្ពាធលើខ្លួនឯងមិនបាច់ចាំធ្វើវាទេគឺកំសាន្តដើម្បីឲ្យយើងស្រស់ស្រាយអញ្ចឹងមានន័យថាយើងធ្វើកិច្ចការយើងហើយយើងធ្វើកិច្ចការដែលយើងចប់ហើយយើងយកពេលបន្តិចហ្នឹងយកទៅកំសាន្តពេលហ្នឹងគឺយើងអត់ខ្វល់ព្រោះការងារយើងហើយយើងអត់មានអារម្មណ៍យើងទៅជាប់មួយវាទៀតទេអញ្ចឹងយើងកំសាន្តយ៉ាងសប្បាយមកធ្វើឲ្យយើងខួរក្បាលយើងហ្នឹងគឺស្រស់ស្រាយមកដល់ពេលយើងស្រស់ស្រាយហើយយើងបកមកធ្វើការងារគឺយើងផ្ចង់អារម្មណ៍ការមួយការងារយើងបានល្អមកបាទអញ្ចឹងខ្ញុំគិតថាការបញ្យល់របស់ខ្ញុំហ្នឹងគឺអាចជាគំនិតយោបល់ដល់ជាពិសេសគឺបងប្អូនដែលកំពុងរៀននៅមហាវិទ្យាល័យដែលគាត់ជួបបញ្ហាពិបាកចិត្តអញ្ចឹងហើយនឹងមិត្តភ័ក្តិមួយចំនួនដែលគាត់ចាប់ផ្ដើមកិច្ចការរកស៊ីដំបូងខ្ញុំគិតថាតែតែជួបការពិបាកចិត្តអីច្រើនណាអញ្ចឹងអាចយកវិធីសាស្ត្រហ្នឹងយកទៅអនុវត្តហើយទៅខ្ញុំគិតថាវានឹងមានប្រសិទ្ធភាពអាចជួយជំនួយស្មារតីផ្លូវចិត្តបានច្រើនបាទអញ្ចឹងសូមអរគុណ